ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមចែករំលែកពីអត្ថប្រយោជន៍នៃជ័រចេកខ្ចីចាបងប្អូនទាំងអស់គ្នាជាទូទៅនៅក្នុងស្រុកខ្មែរយើងតែងតែដឹងហើយថាអឺអត្ថប្រយោជន៍របស់ផ្លែឈើមិនថាផ្លែឈើបែបណាឬបែបណាវាតែងតែមានអត្ថប្រយោជន៍ផ្សេងគ្នាដោយឡែកនៅក្នុងថ្ងៃនេះខ្ញុំសូមចែករំលែកនៅអឺអត្ថប្រយោជន៍នៃផ្លែចេកខ្ចីមិនថាចេកណាំវ៉ាមិនថាចេកពងមាន់មិនថាចេកនួនចេកអីឲ្យតែជ័រចេកខ្ចីចាគឺជួយព្យាបាលជំងឺមួយយ៉ាងដែលប្រកែស័ក្តិសិទ្ធិមែនតែនហើយដែលនេះខ្ញុំហ៊ាននិយាយបែបនេះព្រោះតែខ្ញុំនឹងបានសាក់លបងធ្វើហើយក៏បានអនុវត្តហើយដែរគឺវាបានផលពិតមែនហើយបងប្អូនទាំងអស់គ្នាអ្វីក៏ដោយបងប្អូនពេលដែលខ្ញុំចែកម្លែកទៅបងប្អូនសូមស្ដាប់ហើយគិតពិចារណាសិនណាចាំយកទៅធ្វើតាមប៉ុន្តែដោយឡែកដោយសារតែខ្ញុំហ៊ានចែកម្លែកនេះវាជាប្រភេទលាបនៅលើស្បែកយើងទេអត់មានត្រូវការលាបចូលទៅក្នុងពោះទេកាលណាយើងញ៉ាំរបស់អីផ្សេងចូលទៅក្នុងពោះវាអាចមានបញ្ហាផ្សេងប៉ុន្តែដែលនាងខ្ញុំបង្ហាញនេះគឺជា បាលសើស្បែកខាងក្រៅទេអញ្ចឹងបងប្អូនអាចអនុវត្តបានមិនសូវប៉ះពាល់ដល់សុខភាពខ្លាំងទេចាបងប្អូននៅពេលដែលបងប្អូនមានជំងឺសើស្បែកមួយយ៉ាងដែលខ្មែរយើងទូទៅដែលហៅថារើមបងប្អូនអរគ្នាបងប្អូនធ្លាប់អាចស្គាល់ហើយជំងឺរើមគេហៅរើមអញ្ចឹងណាចាខ្ញុំធ្លាប់តែពីក្មេងធ្លាប់ទៅថាឲ្យបិទបាយបិទគេស្ដែកបាយយើងទៅពីនឹងមាត់ទៅខ្លះយកគេកំអែលជ្រុញខ្លះយកស្អីផ្សេងអញ្ចឹងណាចាប៉ុន្តែសម្រាប់ខ្ញុំបានអនុវត្តផ្ទាល់ធ្វើហើយគឺបានផលពិតមែនជាមួយជ័រចេកវាប្រកែមែនអញ្ចឹងទើបខ្ញុំចង់ចែកម្លែកបងប្អូននៅពេលដែលបងប្អូនកាត់រើមមិនថានៅលើមុខលើខ្លួនលើនៅលើកន្លែងណាបងប្អូនឲ្យដឹងថារើមណាចានេះខ្ញុំបញ្ជាក់ផងដែររើមហ្នឹងវារាងកទួលក្រហមហើយវាមានដោយវារាងគេហៅពេលខ្លះវាចេញជារាងវងមូលពេលខ្លះវាចេញជាកដាប់អញ្ចឹងណាបងប្អូនកូនខ្ញុំកើតនៅលើមុខផ្ទាល់តែម្ដងបងប្អូនយកជ័រចេកខ្ចីណាចេកណាំវ៉ាក៏បានចេកពងមាន់ក៏បានចេកគ្រាប់ក៏បានចេកអីក៏បានឲ្យតែចេកចាយកចេកដែលខ្ចីណាបងប្អូនណាចេកដែលកាប់ថ្មីវាមានចេកជ័រចេកហ្នឹងល្អយកផ្លែចេកយើងមកផ្លែមកយើងចិតខាងក្បាលវាខាងដែលជាប់នៅជាមួយស្និតណាជាប់ខាងស្និតណាខ្ញុំអត់មានអីបង្ហាញប្រាប់ទៀតណាមិនមែនយកខាងកតុយទេណាបងប្អូនណាយកជ័រខាងក្បាលវាមកបងប្អូនយកមកចិតក្បាលវាទៅចិតកន្លែងតងវានឹងមកចាចិតចេញទៅវាមានជ័រនៅលើតងយកដៃយើងយកលាបមកអញ្ចឹងក៏បានឬក៏យកជ័រចេកហ្នឹងលើលាបផ្ទាល់កន្លែងកើតរើមក៏បានដែរចាបងប្អូនធ្វើបែបហ្នឹងយកជ័រហ្នឹងមកចាជ័រចេកហ្នឹងណាយកមកលាបនឹងដៃក៏បានយកផ្លែចេកនឹងផ្ទាល់ទៅលាបលើកន្លែងដែលកើតរើមនឹងក៏បានដែរលាបខ្ញុំកាលនោះខ្ញុំចាំថាមួយថ្ងៃខ្ញុំលាបឲ្យកូនខ្ញុំដូចជា3ដងពេលព្រឹកពេលថ្ងៃពេលយប់បងប្អូនគឺលាបហើយមានអារម្មណ៍ថាវាដូចវាបង្រួមសាច់ណាវាឡើងក្រៀមសាច់ចាវាឡើងក្រៀមសាច់ដូចរយៈពេលតែ2ថ្ងៃបងប្អូនគ្នាវាឡើងក្រៀមចាឡើងក្រៀមអារើមហ្នឹងណាចាអញ្ចឹងវាជាគេហៅថាជាផលប្រយោជន៍មួយជាការព្យាបាលមួយដែលងាយស្រួលហើយអត់អស់ថវិកាច្រើនទេហើយសំខាន់វាអត់ប៉ះពាល់សុខភាពទៀតហើយនាងខ្ញុំហ៊ានធានាដោយសារតែខ្ញុំផ្ទាល់ខ្លួនឯងនេះគឺកូនខ្ញុំកើតផ្ទាល់ហើយខ្ញុំព្យាបាលផ្ទាល់ទើបខ្ញុំអាចនិយាយបានអាចបរិយាយប្រាប់បានអញ្ចឹងទៅអញ្ចឹងសម្រាប់បងប្អូនណាដែលមានបញ្ហាកើតរើមចាកុំភ្លេចជាមួយជ័រចេកខ្ចីបកាយស័ក្តិសិទ្ធិមែនបងប្អូនទាំងអស់គ្នាណាចាបញ្ជាក់ទៀតចិត្តខាងប៉ុន្តែពេលដែលខ្ញុំចិត្តហ្នឹងគឺខ្ញុំចិត្តខាងតងវាណាតងជាប់ស្និតចិត្តទៅវាមានហូរជ័រមកហើយយើងយកជ័រហ្នឹងទៅលាបនៅកន្លែងដែលមានស្នាមកើតរើមហ្នឹងទៅចាលាបឲ្យវាយ៉ាងជោគមកល្មមចាទុកដូចខ្ញុំជាអាចលាបរាងញាប់តិចដែរចាដូចថាកើតលើផ្ទៃមុខកូននោះអញ្ចឹងខ្លាចគីឡូវាមានបញ្ហាសាឡាបញ្ហាអីទៅចឹងព្យាយាមលាបរាងច្រើនដងដែរប៉ុន្តែដូចជាមិនលើសពី5ទៅ6ដងទេចាដោយសារលាបទៅវារាងរឹតមុខចាអញ្ចឹងណាចាអញ្ចឹងជាការចែកម្លែកប៉ុណ្ណឹងទេសម្រាប់ថាអ្នកបងប្អូនដែលមានបញ្ហាកើតរើមកើតអីអាចសាកល្បងជាមួយផ្លែចេកបានប៉ុន្តែខ្ញុំមិនហ៊ានធានាថាត្រូវទាំងគ្រប់មនុស្សទាំងអស់គ្នាព្រោះពេលខ្លះ
ស្បែកយើងខុសគ្នាតើតើបងប្អូនសាកល្បងមើលសិនប៉ុន្តែសម្រាប់ខ្ញុំសាកល្បងហើយធ្វើឲ្យវាបានផលពិតមែនហើយវាអត់មានសាឡាក់មុខទៀតកូនខ្ញុំធំហើយគឺអត់សាឡាក់មុខទេអញ្ចឹងណាចាអញ្ចឹងជាការចែកម្លែកបន្តិចបន្តួចទេពីអត្ថប្រយោជន៍នៃជ័រចេកខ្ចីចាអរគុណជំរាបលា